បាទសួស្តីកូនកូនបាទសិស្សានុសិស្សជាទីមេត្រីនៅថ្ងៃនេះយើងនឹងសិក្សាមេរៀនទី4នៅក្នុងមុខវិជ្ជា CPL បាទក្រោមចំណងជើងថាការទទួលខុសត្រូវបាទតើអ្វីទៅជាការទទួលខុសត្រូវការទទួលខុសត្រូវគឺជាការបំពេញកាតព្វកិច្ចបាទឬក៏កិច្ចការងារមួយដែលយើងត្រូវតែធ្វើបាទឧទាហរណ៍បាទអឺយើងជាកូនបាទយើងមានកាតព្វកិច្ចមានតួនាទីត្រូវតែគោរពដល់លោកអ្នកមានគុណបាទឪពុកម្ដាយលោកតាលោកយាយបាទចាស់ព្រឹទ្ធាចារ្យបងប្អូនបាទហើយឧទាហរណ៍មួយទៀតសម្រាប់កូនកូនក៏ដូចជាសិស្សានុសិស្សទាំងអស់គ្នាឲ្យងាយយល់បាទអ្នកទាំងអស់គ្នាគឺជាកូនសិស្សអញ្ចឹងកិច្ចការងារសាលា homework បាទកូនកូនត្រូវតែធ្វើកូនកូនត្រូវតែបំពេញព្រោះជាកាតព្វកិច្ចរបស់កូនកូនកាតព្វកិច្ចរបស់សិស្សានុសិស្សគ្រប់រូបដែលលោកគ្រូអ្នកគ្រូបាទដាក់ជូនកូនកូនដាក់ឲ្យកូនកូនអញ្ចឹងកូនកូនត្រូវតែបំពេញបាទកាតព្វកិច្ចបំពេញតួនាទីរបស់កូនកូនក្នុងនាមជាកូនសិស្សមួយរូបឲ្យបានល្អដោយរាល់កិច្ចការសាលាទាំងអស់គឺកូនកូនត្រូវតែធ្វើហើយដាក់ជូនឲ្យលោកគ្រូអ្នកគ្រូវិញបាទមិនថារួមទាំងកិច្ចការងារសាលាទេបាទការងារប្រឡងកូនកូនត្រូវតែចូលរួមបាទបើសិនជាកូនកូនអត់ចូលរួមទេកូនកូននឹងបាត់បង់ពិន្ទុបាទឬក៏កូនកូននឹងធ្លាក់អីចឹងទៅអញ្ចឹងកាតព្វកិច្ចគឺមានសារៈសំខាន់ណាស់បាទសម្រាប់ឲ្យកូនកូនបានដឹងថានៅពេលដែលកូនបានគោរពតាមកាតព្វកិច្ចគោរពតាមតួនាទីរបស់កូនកូនឲ្យបានត្រឹមត្រូវកូនកូននឹងទទួលបានលទ្ធផលល្អអ្វីមួយទាក់ទងមួយការសិក្សាកូនកូននឹងទទួលបានការសិក្សាលទ្ធផលល្អនីតិល្អបាទហើយបើនៅក្នុងគ្រួសារកូនគោរពបាទប៉ាម៉ាក់បាទហើយកូនស្ដាប់បង្គាប់កូននឹងក្លាយទៅជាកូនល្អបាទដូច្នេះនេះគឺជាមេរៀនមួយថ្មីនៅក្នុងមេរៀនទី4របស់យើងនៅក្នុងមុខវិជ្ជា CPL ដែលយើងនិយាយអំពីបាទតួនាទីឬក៏កាតព្វកិច្ចបាទអញ្ចឹងលោកគ្រូសូមជូនពរឲ្យកូនកូនទាំងអស់គ្នាបានដឹងអំពីតួនាទីដឹងអំពីកាតព្វកិច្ចរបស់កូនកូនហើយសូមឲ្យកូនកូនបានគោរពប្រតិបត្តិក៏ដូចជាធ្វើបាទបំពេញតួនាទីកាតព្វកិច្ចរបស់កូនកូនឲ្យបានល្អដើម្បីទទួលបានលទ្ធផលល្អទាំងនៅក្នុងគ្រួសារក៏ដូចជានៅសាលាផងដែរអរគុណច្រើនកូនកូនទាំងអស់គ្នាបាទជួបគ្នានៅមេរៀនក្រោយទៀតអរគុណ។